អ្នកជំនាញជីវទីគរុបជប៉ុនប្រកាសដាក់ទណ្ឌកម្មលើក្រុមហ៊ុននិងបុគ្គលមានទំនាក់ទំនងជាមួយហាម៉ាស់មានមូលដ្ឋានក្នុងតំបន់ហ្គាហ្សានេះបើយតាមសេចក្តីថ្លែងការណ៍មួយរបស់ក្រសួងការបរទេសជប៉ុនដកស្រង់ចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរយទើ ជប៉ុននៅថ្ងៃអង្គារទី31ខែតុលានេះបានប្រកាសពីកិច្ចចាត់តនកម្មប្រឆាំងនឹងបុគ្គលនិងក្រុមហ៊ុនមួយដែលមានតំណែងជាមួយក្រុមហាម៉ាសប៉ាឡេស្ទីនមានមូលដ្ឋាននៅក្នុងដំបន់កាសានេះបាទតាមសេចក្តីថ្លែងការណ៍មួយរបស់ក្រសួងការបរទេសជប៉ុនដកស្រង់ចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters តាមសេចក្តីថ្លែងការណ៍ក្រសួងការបរទេសជប៉ុនកិច្ចចាត់តនកម្មខាងលើក្នុងនោះរួមមានទាំងការបង្កកទ្រព្យសម្បត្តិបុគ្គលនិងក្រុមហ៊ុនមួយដែលបានផ្ដល់មូលនិធិទៅឲ្យក្រុមហាម៉ាសនិងជាការអនុវត្តស្របទៅតាមទណ្ឌកម្មថ្មី រកដ াজার តអាមេរិកក៉ាពីដាំខែតូឡាកន្លងទៅនេះនេះគឺជាកិច្ចចាប់តន្តកម្មដំងបំផុតរបស់ជប៉ុនចាប់តាំងពីក្រុមហាម៉ាស់បានវាយប្រហារលើអ៊ីស្រាអែលក៉ាពីថ្ងៃទី7ខែតុលាដែលបានសម្ລັບមនុស្ស1400នាក់ក្នុងនោះភាគច្រើនជាជនស៊ីវិលខណៈកងយោធាសម្ព័ន្ធរងរបស់អ៊ីស្រាអែលលើដំបានកាហ្សាគ្រប់ក្រងដោយហាម៉ាស់ក៏បានសម្ລັບមនុស្សជាង8300នាក់ក្នុងនោះភាគច្រើនជាជនស៊ីវិលផងដែរ ບໍລິរី메콩ឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងតទៅບໍລິរី메콩ឡែនផ្ដល់ជីវិតរីករាយនិងជោគជ័យនៅទីនេះ